มไอ้ยังนี้เติบมอปิตายวันวันด้านหนึ่งวันแทนเตรียมดักได้ขี้ตะกับเลยเนื้อไทยบรรตอตีดជារឿយៗបណ្ដាបានចេញទៅកាប់លុយក្រៅស្រុកជាច្រើនដងទោះបីជាមិនមានប្រភពទំនីពីតម្លៃខ្លួនពិតមែនប៉ុន្តែអ្នកគ្រប់គ្រងបានស្មានថាតម្លៃខ្លួនវណ្ដាមិនតិចនោះទេជាក់ស្ដែងទៅតែទៅកាប់លុយនៅអតៃវ៉ាន់ប្រមាណខែមុនពេលនេះវណ្ដានិងវណ្ថានត្រៀមដឹកដៃគ្នាម្ដងទៀតទៅកាប់លុយនៅឯប្រទេសថៃវិញម្ដងតាមការឲ្យដឹងពីផលិតកម្មបារមីលើបណ្ដាញសង្គមនាយប់ថ្ងៃទី11ធ្នូបានឲ្យដឹងថាវណ្ដានិងវណ្ថាននឹងមានវត្តមាននៅការប្រគំតន្ត្រី Wonderfruit នៅថ្ងៃទី15ខែធ្នូឆ្នាំ2023ខាងមុខដែលបានត្រៀមខ្លួនជាស្រេចក្នុងការនាំយកតន្ត្រីខ្មែរបទចម្រៀងល្បីៗយកទៅសម្ដែងជាប់ជាមួយគ្នានេះវណ្ដាក៏បានបង្ហាញអារម្មណ៍រំភើបចិត្តយ៉ាងខ្លាំងព្រោះរូបគេនឹងបានជួបអ្នកគ្រប់គ្រងនៅក្រៅស្រុកជាថ្មីឆាប់ៗនេះខណៈលោកវណ្ថានក៏បង្ហាប់ដំណឹងល្អនេះទៅអ្នកគ្រប់គ្រងរបស់ខ្លួនផងដែរពីខែតុលាតារារ៉េបដ៏ល្បីឈ្មោះរូបនេះត្រូវបានកម្មវិធីថាកៅរ៉កអញ្ជើញទៅសម្ដែងនៅឯតៃវ៉ាន់ដោយមានសិល្បករល្បីៗពីបណ្ដាប្រទេសផ្សេងៗចូលរួមខណៈបណ្ដាជាសិល្បករកម្ពុជាម្នាក់ដែលត្រូវបានអញ្ជើញចូលរួមកម្មវិធីខាងលើនេះកាលពីថ្ងៃទី16ខែកក្កដាបណ្ដាក៏បានទៅកាប់លុយនៅឯប្រទេសជប៉ុនជាលើកដំបូងផងដែរនៅក្នុងក្លឹបកំសាន្តមួយព្រមទាំងទទួលបានការស្វាគមន៍យ៉ាងកក់ក្ដៅដោយមានទាំងបង្ហាញរូបវណ្ដានៅផ្ទាំង LED ដ៏ធំនិងមានការចូលរួមទស្សនាយ៉ាងច្រើនកុះកកពីទស្សនិកជនដោយឡែកការចេញទៅសម្ដែងនៅឯប្រទេសថៃនាថ្ងៃទី15ធ្នូខាងមុខនេះវាមិនមែនជាលើកទី1សម្រាប់វណ្ដានិងវណ្ហាននោះទេខណៈកន្លងមកជារឿយៗខាងកម្មវិធីនៅប្រទេសថៃគឺនឹកនាមកដល់តារាចម្រៀងទាំងពីររូបនេះគូបញ្ជាក់ថាវណ្ដានិងវណ្ហានធ្លាប់អង្រួនឆាក់ Rolling Love Thailand កាលពីខែមេសាកន្លងមកដែលជាការប្រគំតន្ត្រីដ៏ធំមានការចូលរួមពីសិល្បករសិល្បករនេះខាងចម្រៀងរ៉េបជាច្រើននាក់ខណៈតម្លៃខ្លួនវណ្ដាត្រូវបានគេនិយាយថាជិតខ្ទង់លានដុល្លារឯណោះទន្ទឹមនឹងនេះផងដែរផលិតកម្មបារមីបានប្រកាសដែរថាតារាចម្រៀងរ៉េប8ឈ្មោះម៉ាន់វណ្ដាវណ្ថានរួមទាំងកញ្ញាកៅសូហ្វីនឹងធ្វើការសម្ដែងជាលើកដំបូងនៅឯសហរដ្ឋអាមេរិកក្នុងកម្មវិធីមហោស្រពប្រគំតន្ត្រី Sabadifest នាខែតុលាឆ្នាំ2024ខាងមុខនេះដូចគ្នា